ហាងនេះហ៊ានចាយលុយជាង១ម៉ឺនដុល្លារទិញត្រីធូណាមួយក្បាលធ្វើម្ហូបជូនអតិថិជនបងប៉អូនជាទីគោរពរាប់អានយើងងាកមកមើលហាងមួយដែលកំពុងតែផ្ទុះនៅកាយចាប់អារម្មណ៍ដែលហ៊ានចាយលុយរហូតដល់១ម៉ឺនដុល្លារដើម្បីធ្វើជាម្ហូបដ៏ឈ្ងុយឆ្ងាញ់ជូនអតិថិជនដែលនៅក្នុងនោះសុទ្ធតែជាអ្នកមានមុខមាត់នៅក្នុងសង្គមហើយមិនត្រឹមតែប៉ុណ្ណោះហាងនេះបន្តពីទិញត្រីធូណាហើយ នឹងធ្វើម្ហូបយើងធ្លាប់តែឃើញនៅបរទេសចំពោះត្រីប្រភេទនេះដែលមានតម្លៃថ្លៃថ្លៃហើយគឺបានប្រើប្រាស់ធ្វើជាម្ហូបដូចជាសាច់ឆៅជាដើមបន្ទាប់ពីជំងឺកូវីដបានថមថយចុះជាបន្តបន្ទាប់រីករាល់ថាពិបាលបានសម្រេចបើកដំណើរការប្រទេសឡើងវិញលើគ្រប់វិស័យជាមួយនឹងគ្នានេះផងដែរភោជនីយដ្ឋានស៊ូជីជប៉ុនដំបងគេនៅកណ្ដាលរាជធានីភ្នំពេញ ដែលមានឈ្មោះថាខេយូអូម៉ាកាសេគឺបានបើកសម្ពោធជាផ្លូវការនិងប្រារព្ធនៅខួបមួយឆ្នាំដែលភោជនីយដ្ឋានបានដំណើរការអំឡុងពេលរាតត្បាតនៃជំងឺកូវីដនោះភោជនីយដ្ឋានស៊ូជីជប៉ុននៅបងគេបានបើកដំណើរការនៅរាជធានីភ្នំពេញបាននាំយកនៅត្រីធូណាដែលមាន ទំនួលរហូតដល់$10,000នៅក្នុងតម្លៃជាង10,500ដុល្លារអាមេរិកយកមកដើម្បីធ្វើជាម្ហូបជូនអភិជនមេចុងភៅលោកកែនតារ៉ូស្ទាត់ជំនាញលើម្ហូបអាហាររបស់ជប៉ុនជាមួយនឹងបទពិសោធន៍ជាង24ឆ្នាំរបស់លោកបានលើកឡើងថាលោកនឹងខិតខំនៅក្នុងការវិវត្តនិងអភិវឌ្ឍស្វែងរក បច្ចេកទេសថ្មីៗដើម្បីធ្វើម្ហូបឲ្យកាន់តែពិសេសហើយយកចិត្តទុកដាក់នៅក្នុងការជ្រើសរើសគ្រឿងផ្សំល្អៗមកពីតំបន់ផ្សេងៗនៅលើពិភពលោកដើម្បីធានាគុណភាពឲ្យបាននៅបទពិសោធន៍នៃការទទួលទានរបស់ម្ហូបស៊ូជីជប៉ុននៅពេលថ្មីមួយបែបពុំធ្លាប់មានជាមួយនឹងបច្ចេកទេសប្រកបដោយភាពច្នៃប្រឌិតខ្ពស់ នឹងការតបតែងយ៉ាងមានសភាពរស់រវើកនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា